ពួកគាត់ទៅហើយអើយឥឡូវអ្នកនេះគិតទៅណាទៀតការខ្ពស់ត្រដែតរបស់អ្នកមីងទី4របស់ឯងនោះហើយថ្ងៃណាមួយវាមិនអាចគេចផុតពីគ្រោះថ្នាក់នោះទេឯងចាំតែមើលចុះនៅសុខសុខរូបធម៌នេះក៏ស្រាប់តែធ្លាក់បែកដូចងាយទៀតខ្ញុំជួបគ្រោះមិនល្អអើយទីបំផុតបន្លាក្នុងភ្នែករបស់ខ្ញុំត្រូវបានដកចេញវិញហើយសំអំណងមែនទេបានជាមុខរីកដូចត្រូវគេដាល់ដាប់ដៃអញ្ចឹងលុះត្រាតែអ្នកបងនេះព្រាត់ប្រាស់ចេញពីមុខខ្ញុំក្នុងពេលឥឡូវនេះទើបសំអំណងខ្ញុំរឿងរាជនីភូមិគ្រឹះខ្សែជូនទស្សនាយរៀងរាល់ថ្ងៃច័ន្ទអង្គារពុធលើកញ្ចក់ទូរទស្សន៍ហងមាស HD TV